ការស្ដាប់រឿងខ្ញុំខុសហើយព្រឹកថ្ងៃអាទិត្យមួយសុភាពអបសុកបានសុំម្ដាយទៅដើរកម្សាន្តនៅទីសួនសាធារណៈនៅពេលចុះពីស៊ីក្លូនាងក្រឡេកឃើញមិត្តរួមថ្នាក់2នាក់បំរុងចេញពីជើងម៉ាសួនច្បារដោយចង់បានគ្នាជជែកលេងនាងក៏ស្ទុះជ្រែកគេជ្រែកឯងស្រែកប្រកោកហៅកោកកោកធ្វើឲ្យមនុស្សទាំងអស់បែរមើលមកនាងគ្រប់គ្នាសុភាពនិយាយខ្លាំងសើចក្អាក់ក្អាយដោយឥតបានមើលអ្នកជិតខាងឡើយមិត្តនាងម្នាក់បានកេះនាងហើយពោលខ្សឹបណែភាពមើលណគេមើលឯងគ្រប់គ្នានិយាយតិចល្មមតែពីរអ្នកយើងទៅបានហើយពេលនេះទើបសុភាពចាប់អារម្មណ៍មើលគេឯងជិតខាងនាងយកដៃខ្ទប់មាត់នឹកខ្មាស់ហើយស្ដាយកំហុសដែលខ្លួនធ្វើកន្លងមកនាងនិយាយត្រអៀងត្រអែខ្ញុំរវល់តែដល់ឃើញពួកឯងក៏ភ្លេចខ្លួនមែនហើយមិត្តម្នាក់ទៀតនិយាយពេលឯងស្ទុះមកអំបាញ់មិញបានទាំងពីលោកយាយម្នាក់នោះទៀតផងគាត់អាចវាយតម្លៃថាយើងជាកូនក្មេងអត់ពុតផងក៏មិនដឹងធ្វើម៉េចទៅសុភាពចាប់ដៃមិត្តទាំងពីរនឹងមានទឹកមុខគួរឲ្យអាណិតចុះបើយើងទៅសុំទោសគាត់យ៉ាងម៉េចដែរល្អហើយទៅភ្លាមទៅគាត់ប្រកាសជាឈប់ខឹងនឹងឯង